ចាលំហាត់របស់យើងគេឲ្យយើងបញ្ចេញចំនួនពីក្នុង radical អញ្ចឹងចំនួនទាំងអស់នេះគឺជាចំនួនអសន្និទានដែលយើងត្រូវសិក្សានៅក្នុងថ្នាក់ទី9អញ្ចឹងចំពោះបងប្អូនទី9ថ្មីអញ្ចឹងយើងនឹងសិក្សាទាំងអស់គ្នាដែលចំនួនអសន្និទានគឺវាមានទម្រង់ឫសទី n នៃ a ស្វ័យគុណ m ណានេះអាហ្នឹងឫសទី n ណាឫសទី n នៃ a ស្វ័យគុណ m អញ្ចឹងយើងឲ្យតែមានទម្រង់ឫសឬអាចឬការ៉េឬគូបឬទីម៉ានក៏ដោយអាហ្នឹងជាចំនួនអសន្និទានដែលសញ្ញានេះថា radical ហើយ n របស់យើងហៅថាសន្ទុះ radical a radical ហើយ m របស់យើងហៅថានិទសន្នដែលវាស្ថិតនៅក្នុងមេរៀនថ្នាក់ទី8ទម្រង់ស្វ័យគុណនឹងយើងដឹងហើយចាអញ្ចឹងយើងមើលគេឲ្យយើងបញ្ចេញ25ហ្នឹងពីក្នុង radical អញ្ចឹង25ហ្នឹងហៅថា radical អញ្ចឹងដើម្បីបញ្ចេញវាពីក្នុង radical គឺយើងត្រូវបំលែងណាយើងត្រូវបំលែង radical របស់យើងហ្នឹងទៅជាស្វ័យគុណដែលឲ្យនិទសន្នរបស់វាហ្នឹងនិទសន្ន m ហ្នឹងចាស្មើជាមួយនឹងសន្ទុះរបស់ radical របស់យើងតែយើងដឹងហើយពីក្រោមមកជាទូទៅ radical ដែលមានសន្ទុះ2មានថាវាជាឫសការ៉េអញ្ចឹងគេអត់ដែលសរសេរទេអញ្ចឹងកន្លែងហ្នឹងត្រូវចាំផងដែរហ្នឹងមិនថាលេខ2អញ្ចឹងយើងត្រូវបំលែង25ហ្នឹងទៅជាស្វ័យគុណដែលឲ្យនិទសន្នវាស្មើ2អញ្ចឹងបានយើងសរសេរទៅជាការ៉េអញ្ចឹងយើងអាចសរសេរបានថា25ហ្នឹងគឺ5ការ៉េអញ្ចឹងវាថាអឺសន្ទុះបារ៉ាឌីកាល់ជាមួយនឹងនិទសន្នរបស់ស្វ័យគុណយើងគឺស្មើគ្នាអញ្ចឹងវាអាចចេញបានឈប់សរសេរឬឲ្យចេញមក5តែលេខ81ក៏ដូចគ្នាគឺយើងសរសេរទៅជាការ៉េគឺ9ការ៉េ9ការ៉េស្មើ81ចំពោះ50 50តើចំនួនណាដែលលើកជាការ៉េទៅស្មើនឹង50អញ្ចឹងយើងគិតមើលបើយើងមាន6ការ៉េ6ការ៉េវាស្មើនឹង36ហើយ7ការ៉េ49ចិត្ត50តែអត់ស្មើចាដល់ពេល8ការ៉េគឺ64លើសវិញអញ្ចឹងមានន័យថាវាមិនមែនជាការ៉េប្រកបទេ50មិនមែនជាការ៉េប្រកបពេលថាការ៉េប្រកបមានថាយើងយកចំនួនហ្នឹងលើកជាការ៉េទៅចំនួនហ្នឹងអាចសរសេរទៅជាការ៉េបានដូច36 49 64អញ្ចឹងវាអាចសេបាន6ការ៉េ7ការ៉េ8ការ៉េអញ្ចឹង50បើវាអត់អាចសរសេរជាការ៉េបានយើងត្រូវបញ្ចេញវាដោយផ្នែកតែបញ្ចេញដោយផ្នែកគឺយើងបញ្ចេញបានខ្លះຕົកខ្លះអញ្ចឹងដើម្បីបញ្ចេញគឺយើងធ្វើការយកចំនួនហ្នឹងទៅចែកជាមួយនឹងកតាបឋមមកចាចែកកតាបឋមគឺចែកនឹង2បាន25 25យើងចែកតទៀតបាន5 5ចែកនឹង5បាន1បន្ទាប់មកយើងគុំវា2 2ចឹងមកយើងអាចសេបានថាអឺ5ការ៉េគុណនឹង2ចាអញ្ចឹង5ការ៉េគុណនឹង2អញ្ចឹង5ការ៉េ5ការ៉េវាមាននិទសន្ន2ស្មើជាមួយនឹងឫសការ៉េតែលេខ2វាអត់មានទេអញ្ចឹងលេខ2អត់អាចបញ្ចេញបានទេហើយកន្លែងហ្នឹងដោយសារតែវាគុណអញ្ចឹងយើងគុណមកយើងចេញមក5គុណជាមួយនឹងឬ2បញ្ជាក់កន្លែងហ្នឹងបើជាផលបូកឬផលដកបញ្ចេញអត់បានទេប៉ុន្តែបើវាជាផលគុណឬផលចែកអញ្ចឹងយើងអាចបញ្ចេញបានចាតែតាំងជាមួយនឹង162 162ដូចគ្នាគឺវាអត់មានមានវាអត់មានការ៉េប្រកាសឬមួយក៏ថាបើសិនជាយើងអត់ដឹងថាវាការ៉េប្រកាសឬក៏អត់គឺវិធីដែលល្អគឺយកវាមកចែកជាមួយនឹងចំនួនបឋមមកបន្ទាប់មកយើងគុំវា2 2ទៅសួរថាគោលបំណងគុំ2 2ធ្វើអីដើម្បីឲ្យវាស្មើជាមួយនឹងសន្ទុះ radical ណាអញ្ចឹងនៅពេលយើងចែកតាមហ្នឹងមកនេះចែកមកគឺយើងបាន3ការ៉េគុណនឹង3ការ៉េហើយគុណនឹង2 162មិញណាចាអញ្ចឹងខ្ញុំអាចសេបាន3ការ៉េគុណនឹង3ការ៉េគុណនឹង2បន្ទាប់មកយើងមើលអាណាខ្លះដែលវាមានអឺនិទសន្នស្មើជាមួយនឹងសន្ទុះ radical អញ្ចឹង3ការ៉េមុខចេញបានទេមែនទេព្រោះវាស្មើជាមួយនឹងសន្ទុះ radical ដល់ពេល3ការ៉េអាតួទី3តួទី2ហ្នឹងក៏វាមានការ៉េដែរតែលេខ2ចេញអត់រួចទេព្រោះវាអត់មាននិទសន្នស្មើលេខ2អញ្ចឹងយើងបាន3គុណនឹង3ហើយគុណនឹងឬ2អញ្ចឹងយើងបាន9ឬ2ដល់ឡែក72 72គឺយើងចែកកតាបឋមដូចគ្នាប៉ុន្តែកន្លែងនេះនៅពេលដែលយើងធ្វើចែកកតាបឋមយូរទៅយើងនឹងថ្នឹកហើយដោយយើងដឹងថា72ហ្នឹងវាស្មើនឹង36គុណនឹង2ដែល36ហ្នឹងគឺវា6ការ៉េអញ្ចឹងខ្ញុំអាចសេបានថា6ការ៉េគុណនឹង2 6ការ៉េចេញមកបាន6ហើយអាកន្លែង162ហ្នឹងមិញខ្ញុំអាចសេបានថា81គុណនឹង2ក៏បានដែរតែកន្លែងហ្នឹងបើសិនជាយើងថ្នឹកហើយយើងស្ទាត់ហើយតែបើយើងអត់ទាន់ថ្នឹកទេយើងធ្វើបែបហ្នឹងសិនតាមដំណើរដំណាក់កាលវាមួយមួយសិនណាចាហើយខ្ទង់បន្តបន្តទៀតយើងអាចយកទៅរៀនធ្វើហើយកន្លែងពភាកនេះពភាកនឹងក៏ដូចតែខាងលើដូចគ្នាករណីភាកបែងឬមួយក៏ជាងថាជាប្រមាណទីចែកវាអត់ខុសគ្នាទេយើងមើលទៅថាតើភាកយកយើងសរសេរជាការ៉េបានអត់អញ្ចឹងយើងស្អាន2ការ៉េ9ស្អាន3ការ៉េអញ្ចឹងជាប្រមាណទីចែកអាខាងលើជាងខាងលើខាង